មើលទៅរឿងយើងហ្នឹងបាទ basic method បាទយើងរៀន basic សិនណាបាទឥឡូវខ្ញុំចាប់ប៊ូតុងមួយចម្លាក់បាទខ្ញុំចង់តបខាណាមួយណាឥឡូវខ្ញុំចង់ទៅគ្រប់គ្រង file មួយដែលស្ថិតនៅក្នុង project របស់យើងផ្ទាល់តែម្ដងគេថា project របស់យើងនៅក្នុង Java SH6 បាទណាខ្ញុំបង្កើត folder មួយមកដាក់ថា my file បាទហើយ my file ខ្ញុំបង្កើត file មួយមកដល់ថ្ងៃក្រោយមិនបាច់មកបង្កើតចឹងទេអនុបង្កើត auto បន្តិចមកចឹងហ៎ខ្ញុំចាំមកគ្រប់គ្រងលើ file នេះ file អីក៏បានដែរ file ចម្រៀង file អីក៏បានដែរណា object file អា file អា file ហ្នឹងណាហ្នឹងហើយពួកយើងចាំបាច់បញ្ជាក់ថាតិចនឹងមកពីកន្លែង B មកទេមិនចាំបាច់ទេហេតុអីពួកយើងក៏ដឹងថាបច្ចេករបស់យើងកំពុងតែ run ពី file នេះយើងកំពុងតែ run ពី file នេះបាទបើឯងចង្អេលុបអាពី file ហ្នឹងសារមើលបើបច្ចេកនឹងចេញណាហ្នឹងហើយអញ្ចឹងយើងកំពុងតែ run ពី file នេះអញ្ចឹង folder ណាក៏ដោយឲ្យតែស្ថិតនៅក្នុង the same directory ជាមួយនឹងពី file នេះយើងមិនចាំបាច់បញ្ជាក់ថា folder នោះស្ថិតនៅក្នុង drive ណាមកទេគ្រាន់តែបញ្ជាក់នៅ folder name នោះវាជាការស្រេចអញ្ចឹងហ៎វាដូចជា P1 យ៉ាង P1 ស្ថិតនៅក្នុង the same directory ជាមួយនឹង sub ដូច្នេះពេលដែល P1 link ទៅ file ដែលស្ថិតនៅក្នុង sub គេគ្រាន់តែសេ sub ហើយ slash មក file ដែលស្ថិតនៅក្នុង directory sub អញ្ចឹងហ៎បាទដូចគ្នាចឹងឥឡូវយើងចង់គ្រប់គ្រងទៅលើ file ដែលស្ថិតនៅក្នុង my file ហើយ file នោះឈ្មោះថា text.txt ដូច្នេះអ្នកទាំងអស់គ្នាគ្រាន់តែដាក់ថា my file ហើយ text.txt វានឹងគ្រប់គ្រងលើ file នេះមែនទេបាទអញ្ចឹងខ្ញុំបង្កើត object file បាទស្ថិតក្នុង package IO ណាហ្នឹងហើយបាទអញ្ចឹងខ្ញុំដាក់ត្រឹមតែ my file បាទ slash មួយទៅ text.txt អញ្ចឹងហ៎បាទហាត់ស្មើទៅនឹងណែ object s dot get ឧទាហរណ៍ថាខ្ញុំយក get name get អីស្គាល់ហើយខ្ញុំយក get absolute path ដល់ get path get path ណែបាទខ្ញុំមកផ្សេងមើលតើវាទទួល path យ៉ាងម៉េចបាទបើខ្ញុំយក get path ដែលទាំងអស់គ្នានឹងមិនឃើញ path នេះច្បាស់លាស់ទេណាវាគ្រាន់តែបញ្ជាក់ថាវាស្ថិតនៅក្នុង folder my file ហើយបើវាបោះកាត់ចឹងមានន័យថា my file នេះប្រកាសជា the same directory ជាមួយនឹង program យើងណាប្រកាសជា the same directory ជាមួយនឹង program យើងអញ្ចឹងអ្នកទាំងអស់គ្នាអត់ដឹងថា program យើង run នៅឯណាទេតែបើអ្នកទាំងអស់គ្នាប្រើ get absolute path បាទបើពួកយើងប្រើ get absolute path ទោះបីជា file នេះយើងសរសេរមិនពេញលេញក៏ដោយព្រោះអ្នកទាំងអស់គ្នានឹងទទួលបានព័ត៌មានពេញលេញពី file ខាងលើមែនទេបែព្រោះអា path ទទួល path ហ្នឹងងាយងាយសោះចាប់ឲ្យរៀនទៅព្រោះយើងត្រូវយល់ថាដើម្បីគ្រប់គ្រងលើ file ហ្នឹងបានចាំបាច់ត្រូវដឹងវាថានៅទីតាំងណាមែនទេអញ្ចឹងបាទមិនមែនលេខទេអាហ្នឹងតែដឹងអាហ្នឹងបានលោកអាហ្នឹងលេងអញ្ចឹងទៅអញ្ចឹងបាទ rename ហ្នឹងលេងអញ្ចឹងទៅ copy វាលេងអញ្ចឹងទៅវាបាត់អា file system របស់គេមិន run លេងកើតព្រោះយើងដឹងហើយអាដើម្បីឲ្យ Windows reboot រហូតយើងទៅធ្វើ file អីតែគួរឲ្យខ្លះយើងមើលមានណាដឹងដែរហើយយើងដឹង path វាទៅចាប់អា file ហ្នឹងទៅបាទឬមួយចោលបាត់ទៅតែ run program យើងចាប់ហើយដឹងអាម៉ាស៊ីនហ្នឹង reboot រហូតដែរណាហ្នឹងហើយពីណា copy homework មួយខ្សែហ្នឹងចូលបាត់តែភ្លាមបាទហើយមិនបាច់អា antivirus Panda ស្អីអាកាសកាយចាប់បានព្រោះកូដហ្នឹងយើងជាអ្នកបញ្ជាទៅណាតែកូដហ្នឹងយើងជាអ្នកបញ្ជាទៅបាទឥឡូវឧទាហរណ៍ ណែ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 មើលតទៀត បាទឡើយអាយអាយអឺហើយជា បាទណែឥឡូវខ្ញុំចង់គ្រប់គ្រង file មួយដែលស្ថិតនៅក្នុងក្រៅ project របស់យើងមានន័យថាខ្ញុំចង់គ្រប់គ្រងលើ file ដែលស្ថិតនៅក្នុង directory lib ហើយ file lib ហ្នឹងចូលមកវាថា text3.txt តែយើងដឹងច្បាស់ថា text3.txt ស្ថិតនៅក្នុង directory lib ហើយ directory lib ស្ថិតនៅខាងក្រៅ project យ៉ាងឯងស្ថិតនៅខាងក្រៅ project តែពួកយើងសរសេរយ៉ាងម៉េចដើម្បីទៅគ្រប់គ្រងលើ text3.txt បានតែខ្ញុំមិនឲ្យពួកយើងចាប់ពី drive D មកទេណាហ្នឹងហើយមិនទេបាទបើយើងស្អីតាមមើលទីមួយអ្នកទាំងអស់គ្នាត្រូវថយមួយបើយើងដឹងច្បាស់ថាចេញក្រៅមួយថយមួយវិញដល់យើងដឹងច្បាស់ថាចេញក្រៅពីរយើងថយពីរមកអញ្ចឹងហ៎ចេញក្រៅមួយឥឡូវយើង project យើងកំពុងឈរលើ file ទីតាំងអីគេយើងកំពុងឈរនៅក្នុង SXX អញ្ចឹងហ៎បាទប្រសិនណាបើយើងថយមួយមានន័យថាវាមកឈរនៅក្នុង Java 2011មែនទេបាទអញ្ចឹងយើងទៅមើលទីតាំងមើល Java 2011មាន lib ទេនេះ Java 2011មាន directory lib មែនទេបាទអញ្ចឹងដើម្បីចូលទៅ file text3 បានអ្នកទាំងអស់គ្នាត្រូវសេតទៀត lib មែនទេហើយបានចូលទៅកាន់ text3.txt មែនទេបាទអញ្ចឹងអ្នកទាំងអស់គ្នាឃើញថាអាហ្នឹងហើយយើងមិនបានបញ្ជាក់ថា lib នឹងនៅឯណាច្បាស់លាស់ទេពីព្រោះតែថយក្រោយមួយទៅប៉ះ lib ហើយយក lib ចាប់ប៉ះចូលទៅណាហ្នឹងហើយបាទបើអ្នកទាំងអស់គ្នាប្រើ get absolute path ច្បាស់អត់មែនមិនច្បាស់ទេច្បាស់តែគ្រាន់តែថាវាប្រាប់ថាវាស្ថិតក្នុង ID Java 2011 SA6 ចាក់ចេញពី SA6 ចូលទៅ lib ហើយបានចូលទៅ text3.txt មែនទេបាទអញ្ចឹងអាកន្លែងហ្នឹងបើយើងចង់យកល្អយើងគួរតែប្រើ get canonical path បាទឥឡូវយើងសាកប្រើ get canonical path ទៅ canonical path ហមតែងបាទដាក់មកកូនពីលើវាវាឲ្យយើងប្រើ try catch ប្រភេទជា IO អីទៅសិនពីក្រហមមើលផងណា must be catch មានន័យថាត្រូវតែចាប់ដាច់ខាតអញ្ចឹងហើយបានអា chapter អីទៅសិនខ្ញុំមិនបរៀនពួកយើងច្រើនដោយសារអីដោយសារថាពួកយើងគិតថាកន្លែងនេះយើងអត់ដឹងថាវាមានខុសស្អីទេតែវាដឹងគ្រោះថ្នាក់បំផុតហេតុអីពេលដែលយើងប្រើ canonical path នេះអាចចេញពីរនេះថយក្រោយមួយចាក់ចេញមួយថយក្រោយមួយទៀតចាក់ចេញមួយចុះបើឥឡូវកំពុងតែឈរលើ drive C ហើយចាក់ចេញទៅក្រោយជាការកុំព្យូទ័រចាបាទអញ្ចឹងហើយបានវាបារម្ភណាស់ពេលដែលយើងប្រើ get canonical path ហ្នឹងអញ្ចឹងបានវាតម្រូវឲ្យយើងចាំបាច់ត្រូវតែប្រើ try catch ការពារដាច់ខាតក្នុងករណីដែល path ខាងលើមិនត្រឹមត្រូវអញ្ចឹងហ៎ហ្នឹងហើយបាទអញ្ចឹងពេលខ្លះតែវាដឹងច្បាស់ថាបញ្ហាហ្នឹងវា dangerous ណាអញ្ចឹងវាតម្រូវឲ្យយើងប្រើ try catch ដាច់ខាតបាទអា try catch IO អីទៅខ្ញុំមិនដែលបរៀនពួកយើងមែនទេបាទអត់បរៀនអត់ទៅគ្រាន់តែយកវាមកប្រើទៅមែនទេមានន័យចាញ់ញ៉ាំអីច្រើនបាទឥឡូវខ្ញុំប្រើ catch បាទអត់ប្រើ IO ខ្ញុំប្រើ arithmetic error ដែរហេតុអី ចាប់ arithmetic គ្មានសមត្ថភាពចាប់អាហ្នឹងទេដែរវា recommend ឲ្យយើងប្រើណា IO អីសិនមិនចឹងហ៎បាទខ្ញុំប្រើតែអីសិននេះអញប្រើអីសិនចាប់បានដែរដោយសារតែអីសិនវាអាចចាប់បានគ្រប់អីសិនទាំងអស់មែនទេតែយើងមើលមេរៀនមើលខ្លះណាក៏ដោយក៏ស្ថិតនៅខាងក្រោមអីសិនដែរណាហ្នឹងហើយបាទឥឡូវគេឲ្យប្រើ IO ប្រើ IO ទៅចឹងហ៎បាទចាប់បានអញ្ចឹងហើយចេះកន្លែងនេះផ្សេងនេះ error នៅពេលដែល user បញ្ជាក់ path ខាងលើមិនត្រឹមត្រូវមែនទេមិនត្រឹមត្រូវជាថ្ងៃដល់ពិសេសអីចឹងទៅថា found not found ឬក៏ invalid path អីចឹងទៅណាហ្នឹងហើយចឹងអ្នកទាំងអស់គ្នាប្រើ get canonical path អ្នកទាំងអស់គ្នានឹងមើលព័ត៌មានវាបានជាក់ច្បាស់មែនទេបាទបានជាក់ច្បាស់ជាង get absolute path តែជាទូទៅគេចូលចិត្តប្រើ get absolute path ច្រើនជាងដោយសារតែ get absolute path វាលឿនជាងបាទព្រោះអា get canonical path វាមិនតែពិចារណាដឹងថាអាណានៅណាហ្នឹងវាពិបាកតែឧទាហរណ៍ថាយើងសេកូ scan នៅក្នុង system អីមិនចាំបាច់ប្រើ get canonical path ទេប្រើ get path ទៅ get absolute path ឬក៏ get path លឿនជាងដែរ។